ជំងឺគ្រោះនៅក្នុងតម្រងនោមជាជំងឺបង្កការឈឺចាប់បំផុតមួយដែលបណ្ដាលមកពីការកកជាតិថ្មកំបោរនៅក្នុងតម្រងទឹកនោមនៅក្នុងប្រទេសកម្ពុជាទាំងគ្រូពេទ្យផ្នែកវះកាត់និងផ្នែកអេកូសាស្ត្រនិងវិទ្យុសាស្ត្របានឲ្យដឹងដូចគ្នាថាយ៉ាងហោចណាស់មានអ្នកជំងឺប្រមាណពី15ទៅ20%ដែលបញ្ជូនមកមន្ទីរពេទ្យវះកាត់សុទ្ធតែមានគ្រោះនៅក្នុងតម្រងនោម មានន័យថាក្នុងចំណោមអ្នកជំងឺ100នាក់មាន15ទៅ20នាក់ដែលមានបញ្ហាគ្រោះក្នុងតម្រងនោមគ្រូពេទ្យវះកាត់នៅមន្ទីរពេទ្យប្រទេសមាលីមួយរូបគឺលោកវិជ្ជបណ្ឌិតលៀងហុតថ្លែងបញ្ជាក់ថា ជាទូទៅនៅក្នុងខ្មែរឃើញកើតករណីក្នុងចំណោមជំងឺទាំងអស់ដែលមកវះហ្នឹងឃើញថាជំងឺក្នុងតម្រងនោមផ្នែកប្រពោះហ្នឹងគឺមានច្រើនក្នុងចំណោមចូលវះមួយថ្ងៃ7-8នាក់ហ្នឹងគឺថាមាន2នាក់អីគឺមានផ្នែកមងនោមហ្នឹង អំពីមូលហេតុដែលបង្កឲ្យមានគ្រោះនៅក្នុងតម្រងនោមគេមិនបានដឹងប្រកាសទេអំពីមូលហេតុអ្វីដែលបង្កឲ្យមានគ្រោះនៅក្នុងតម្រងនោមនេះគឺគ្រាន់តែគេរកឃើញថាគ្រោះនៅក្នុងតម្រងនោមបណ្ដាលមកពីការកកផ្ដុំគ្នានៃសារធាតុគីមីផ្សេងៗហើយគ្រោះដែលគេរកឃើញភាគច្រើនបំផុតគឺជាគ្រោះផ្សំឡើងដោយសារធាតុគីមីជាតិកាល់ស្យូម ជាធម្មតានៅក្នុងទឹកនោមមានសារធាតុគីមីផ្សេងៗដែលបង្ការឬទប់ទល់កុំឲ្យសារធាតុកាល់ស្យូមកកបានក៏ប៉ុន្តែចំពោះរាងកាយមនុស្សមួយចំនួនសារធាតុគីមីដែលសម្រាប់ទប់ទល់មិនឲ្យសារធាតុកាល់ស្យូមកកនោះមិនដំណើរការបានល្អទេទើបធ្វើឲ្យជាតិកាល់ស្យូមកកបានលោកវិជ្ជបណ្ឌិតលៀងហុតបញ្ជាក់បន្ថែមអំពីមូលហេតុថាគេសង្កេតឃើញថាបើការពិគ្រោះខ្លួននឹងគឺសារធាតុគីមីកពួក ផូស្ហ្វាតឬក៏បពុះអុកសាឡាតដែលកាល់ស្យូមគឺអាស៊ីតអ៊ូរិកមួយទៀតបង្កឡើងពីការប្រើប្រាស់ថ្នាំមួយចំនួននឹងក៏អាចធ្វើឲ្យកើតជាប្រហូរដែរជាពិសេសគឺពួកកាល់ស្យូមនោះគឺច្រើនជាងគេទាំងអស់ក្នុងចំណោមបរិយាករបស់ខ្លួននោះក្រៅពីកត្តាមិនប្រក្រតីក្នុងខ្លួនស្រាប់ក៏មានកត្តាពីខាងក្រៅដែរដូចជាចំណីអាហារជាដើមប្រធានសមាគមគ្រូពេទ្យគុណធម៌កម្ពុជា លោកវិជ្ជបណ្ឌិតពូចវុធីមានប្រសាសន៍អំពីមូលហេតុខ្លះទៀតដូចនេះគ្រូនៅក្នុងតម្រងនោមហ្នឹងដែលវាមានដោយសារការហូបចុកទឹកបក់គាត់ហ្នឹងដោយមិនបានកំណត់ទំទឹកទំទីដូចជាកបោនៅក្នុងទឹកហ្នឹងហើយវាអាចបង្កយូរទៅអាចទៅជាដុំគ្រោះនៅក្នុងតម្រងនោមហ្នឹងបាទអំពីរោគសញ្ញានិងអាការៈរោគនៃគ្រោះក្នុងតម្រងនោម អ្នកជំងឺដែលមានគ្រោះក្នុងតម្រងនោមមានរោគសញ្ញានិងអាការៈដូចជាឈឺពោះឬឈឺចង្កេះឬច្រឡោមួយចំហៀងជាខ្លាំងការឈឺច្រឡោឬចង្កេះដេញពីខ្នងមកខាងមុខជួនកាលមាននោមមកឈាមអ្នកជំងឺដែលមានគ្រោះក្នុងតម្រងនោមម្នាក់បានឲ្យដឹងដូចនេះថា ការវាមិនធ្វើទីកែវាធ្វើឯខាត់មកលើតាមអាយទាំងខ្នងហ្នឹងអញ្ចឹងក៏នោមស្មរហ្នឹងនេះការបើមិនធ្វើអញ្ចឹងទេវាធ្វើអាមកបាយខាងមុខដល់បើថាវាធ្វើបាយខាងមុខហ្នឹងនោមតិចតិចគឺជុះធ្វើនោមគឺជុះធ្វើនោមហ្នឹងហើយបើជាប់តែនេះនោមនោមនោមទៅតែណាយការវាធ្វើណាអាយទាំងខ្នងហ្នឹងអ៊ូយោមកវាធ្វើច្រាំដល់ជាងយ៉ាងណាហ្នឹងពេលខ្លះនោមមករីងក៏ហោមដូចជាមកហ្នឹងវាខាប់មកមកជាតើយើងត្រូវធ្វើដូចម្តេច ទឹកដឹងថាមានគ្រោះក្នុងតម្រងនោមលោកវិជ្ជបណ្ឌិតអ៊ូចវុធីដែលជំនាញខាងថតឆ្លោះអេកូសាស្ត្រនិងកាមរស្មីវិទ្យុបានឲ្យដឹងថាដើម្បីអាចដឹងបានថាមានគ្រោះក្នុងតម្រងនោមលុះត្រាតែអ្នកជំងឺឲ្យគ្រូពេទ្យឆ្លោះតម្រងនោមដោយម៉ាស៊ីនអេកូឬកាមរស្មីអ៊ិចស្រេទើបដឹងបើសិនជាយើងចង់ឃើញគ្រោះនៅក្នុងតម្រងនោមគឺឲ្យគាត់ទៅមន្ទីរពេទ្យ ដើម្បីទៅរកគ្រូពេទ្យផ្នែកខាងអេកូខាងអេកូសាស្ត្រហ្នឹងបាទឲ្យគាត់ទៅពិនិត្យពោះដើម្បីគេរកតើគ្រោះក្នុងតម្រងនោមរបស់គាត់ហ្នឹងតើវាមាននៅក្នុងត្រង់កន្លែងណាដូចជាទៅនៅខាងឆ្វេងឬវានៅខាងស្ដាំវិជ្ជបណ្ឌិតផ្នែកវះកាត់លោកលៀងហុតបញ្ជាក់បន្ថែមដូចនេះថាវិជ្ជបណ្ឌិតលៀងហុតបញ្ជាក់បន្ថែមអំពីវិធីថតឆ្លោះដូចនេះថា ยิงพอดเยอะเลยรูปเทียบเอโกซ่าปัจจุบันนั้นยังไงเอโกเอโกนั้นที่เอารูปเทียบมาใช้บ้านแต่มาลองมูจิตพอดไรย่อมไปใช้นั้นก็อาจจะได้โดยมูจิตก็อาจคือเรนเนอร์ทัชนัมหรืออะไรเฮอร์อิโรกราฟีอังกฤษไปเนื้อนั้นพอเอาเลือดต่อใช้บ้านได้นั่นบ่เฮอร์เมียนเตียงทุกแบบอย่างต่างอ้อ
vì thế cứ cái hai là miền biển dịp cái nhìn cái nhắn cái hai cái không một phát ai miền đó phân mì chứ như có vì miền biển ngu từ lông thế về ai chứ cái nhìn cái nhắn đôi chia cả những hai cả thầm một được có ngon ở bạc thầm một đến mưa được cái nhắn chứ lúc lúc bị chết mình đứt ở đằng đại thả Krupet có ai bình nhạc cháy ông bì chung ngư Krupet nông tùm rõ nôm bạn đại tạm rời dạ ca xong khóa tư lưu rục xa nhá nâng ạ ca rạc này chung ngư ní đôi bàn chung rếp chung bì kháng đàm. Tệ tông nâng ca phía bà Krupet nông tùm rõ nôm Krupet bà này đang thả cả rạc này phía chán kê mân chạm bạch thuở ca vẻ cả tì Krupet đà miên tùm hôm trăm 4mm chỗ và hai chi ca sập phía rối nâng ai thả lẹp mộc tạm tự nôm đòi ai anh bàn. Có phần tài chân phú cổ đã miễn tùm hôm thông chiên 6mm vần, cao sắp 9 phía rồi, nâng trời ca on trả cúng thua vầy mùi, đã mấy tùm lẹ cổ nụ. Đôi chứ cả ai nhẹ chồng ngữ vì sao tức ở bán trán, ai thân nam xâm rạp mặt thòi ca rửa liễn, nâng ca chữ chấp, nâng thân nam xâm rạp mặt cho tự nốm, đã mấy ca phía cùng ai bằng có cổ thảm tiệt. Nông ca rửa này thuần thương ố, cứ trời bình chú nhẹ chồng ngữ tư mần tì phết vẹt cạt. จำพวกวิธีนาการบังการจงเงือกรุ๊กในขนมตำรองนมกรุ๊ปเป็ดปีบะหนึ่งพอดอลอวัดเจ๊ะแหละถ้าหนึ่งเตยทั่วอย่างนาคลาโดยซาแต่จงเงือนี้การเจงปีกตาในขนมเรียงกายระบอมมโนมเนะมเนะโดยไล่แต่ไล่ปีขี้ถ้อยบาจงในอาหารคลาอาจจำรุ่งออยกอการกรุ๊กในขนมตำรองนมก็ได้ก่อนเนี่ยวิธีซะมันเสียชื่อเตลือกตานี้ประมาณตีเนี่ยดามิ้นประวัติปุ้ยปุ่งมิ้นกรุ๊กขนมตำรองนมอาจมิ้นกรุ๊กขนมตำรองนม อาจมีกรุ๊ปขนมตำรองนมโดยขณีเนื้อตำบลภูมิศักดิ์ข้อขณีก็เจียกตาสมบูรณ์เนี่ยมีปัญหากรุ๊ปขนมตำรองนมได้ก่อปัญไตจมพูเนี่ยดามิ้นจิตกาเซียมเนื้อขนมคล้วนกรุบกรอนหายกรุ๊ปเป็ดแนนอมท้ามันกู้ตัวตัวเตียนอาหารดามิ้นชีวิตจิตกาเซียมจะรังเปิดตีชีพิเศษเนี่ยดานิยมโจลจิตตัวตัวเตียนหรือจะนำกาเซียม มายังเกียรติกาคว้าจิตตึกอยู่ในขนมคล้วนก่อเจียกตาบังกอกรุ๊กขนมตำรองโนมได้หรือไงเกี่ยวกู้ตัวตีนตึกอ้อยบานฉันขนมมวยไงมวยไงดำใบบังกาก้มอ้อยจิตกาเซียงในขนมตำรองโนมมีนออกกากเกาะบานจมพูเนรูเนยตามตีจนบอดกู้ดำตึกตัวตีนบานในปีสกปรีบระบบวิทยุอสิสไรในปีนี้สมบัญจับแต่ตรำปนเนยขยมบาดเลงมาลีรีบเรียงจุนสดับปีเรจิตินีพนมปิง โดยซาแต่เมียนบองโปนจีชานเป็นบานเคยวิดีโอทำไมเปิดขนมโพสต์โจขนมยูทูบโดยฉันได้ส่งบองโปนโจขนมกรมเทเลแกรมมาพอเยอะดังไปเคยนั่งตัวบานวิดีโอทำไมวิธีโจรุงกรมคือส่งจดลิงก์กันกรองวิดีโอนี้ Thank you.